បាទសូមគោរពជម្រាបសួរបងប្អូនសមាជិកក្រុមគ្រួសារវ៉ាន់ខ្វាញ់កម្ពុជាទាំងអស់គ្នាជាទីគោរពរាប់អានបាទហើយឥឡូវនេះខ្ញុំបាទវ៉ាន់ម៉ាប់សូមធ្វើវីដេអូបង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងពីរបៀបលក់កាក់នៅក្នុង website hcoinx.com បាទឬមួយក៏ how to sell coin on hcoinx បាទអញ្ចឹងតាក់ទងទៅនឹង website hcoinx នេះខ្ញុំនឹងបង្រៀនបងប្អូនឲ្យចេះប្រើប្រាស់ពីរបៀប transfer coin ពីផ្ទាំង dashboard one coin នេះចូលទៅកាន់ website hcoinx បាទឥឡូវកុំឲ្យខាតពេលយើងចូលទៅកាន់កន្លែងលក់ទាំងអស់គ្នាអញ្ចឹងខ្ញុំបង្ហាញជូនតទៅ account តូចរបស់ខ្ញុំមួយបាទ account នេះមានតែ28កាក់ទេឥឡូវយើងចុចទៅលើកន្លែង total one coin នេះមកអញ្ចឹងនៅក្នុង total one coin នេះគឺវាមានកន្លែងមួយលើកមុនគេដាក់ថា exchange ព្រោះប៉ុន្តែឥឡូវនេះវា update ថ្មីវាដាក់ hcoinx.com បាទអូខេអញ្ចឹងតើតូននឹងកន្លែង hcoinx.com នេះយើងคลิกលើវាមកអូខេនៅពេលដែលយើងคลิกលើវាអូខេនៅពេលដែលយើងคลิกលើវាមកយើងធ្វើការ log in ទៅនឹង account ហ្នឹងបាទទីមួយក៏ log out សិនពីព្រោះអី account នេះវាជាប់ណាជាប់នឹង account របស់ខ្ញុំអញ្ចឹងនេះយើងធ្វើការ log in ចូលទៅក្នុង account នឹងអូខេឥឡូវនេះយើងវាយ username ចូលមក map 003ហើយបន្ទាប់មកយើងវាយ password ចូលអូខេហើយបន្ទាប់មកវាយ captcha បាទ 3wkeV អូខេឥឡូវជួយពាក្យ submit មកហើយបន្តមក set password ចូលអូខេឥឡូវនេះ account របស់ខ្ញុំនេះគឺវាចូលមកហើយវាមាន20កាក់នៅក្នុងនេះណាអូខេ map 003នេះអញ្ចឹងរបៀបនៃការយើង transfer coin យើងចូលកន្លែង one coin account នេះមកហើយបន្តមកទៀតយើងអាច transferto hcoinx ណាយើងចុចកន្លែងនេះមកហើយបន្ទាប់មកខ្ញុំវាយចំនួនតួលេខ coin របស់យើងចូលថាឥឡូវយើង transfer 20កាក់ចុះហើយបន្ទាប់មកយើងត្រូវវាយ password ចូលpassword កន្លែងនេះគឺសូមបញ្ជាក់គឺជា password ទី2ណាអូខេអញ្ចឹងវាដាក់ your deposit was processed successfully អញ្ចឹងអ្វីដែលយើងបានធ្វើការ transfer ពីក្នុងគណនី OneLife នេះគឺវាចូលនៅក្នុងគណនីនេះហើយអញ្ចឹងយើងចុចទៅមើលនៅក្នុងផ្ទាំង dashboard របស់យើងវិញមិញឃើញ28កាក់ប៉ុន្តែឥឡូវនេះយើងចូលទៅមើលឥឡូវនេះវានៅសល់តែ8កាក់ឯងឥឡូវយើងមើលតួលេខរបស់យើងវិញនៅក្នុងនេះណាគឺកន្លែងនេះវាដាក់20 hcoinx depositspending អញ្ចឹងនៅនេះម៉ោងប៉ុណ្ណេះខ្ញុំបានធ្វើការ transfer ចូលទៅក្នុង account របស់ខ្ញុំនៅក្នុង website hcoinx នេះហើយអញ្ចឹងណានេះតួលេខគឺ40 coin អូខេអញ្ចឹងបើសិនយើងចង់ធ្វើការលក់យើងចុចកន្លែងនេះវាមានថាឥឡូវបើសិនជាយើងលក់តាមពិតទៅកញ្ចប់សិក្សាមួយចំនួនខ្លះក៏មិនទាន់អាចថា trade ចេញដែរឬថាឥឡូវដូច account តូចរបស់ខ្ញុំនេះជាមួយខ្ញុំ trade ឲ្យសាកមើលណាឬថាឥឡូវខ្ញុំដាក់1 limit របស់វាហើយបន្ទាប់ខ្ញុំវាយ password ចូលអូខេwith that are not approved cannot sell not approved cannot sell នេះគឺយើងអត់ទាន់បានបំពេញនៅឯកសារ KYC យើងអត់ទាន់ធ្វើការ trade ចេញទេអញ្ចឹងយើងត្រូវបំពេញឯកសារនៅក្នុងនឹងដែរអញ្ចឹងដើម្បីចូលទៅបំពេញឯកសារកន្លែង KYC ហ្នឹងយើងចុចកន្លែងនេះញ៉ាត្រេប3ហើយបន្ទាប់មកចុច profile នេះមកហើយចុចកន្លែង KYC តាមពិតទៅកន្លែង main information របស់ខ្ញុំបំពេញហើយក៏ប៉ុន្តែវា decline មកវិញអញ្ចឹងបើសិនជាវា decline យើងអាចចុចទៅកាន់គណនីរបស់យើងដែលបានធ្វើការបំពេញហើយណាអូខេឯកសារដែលយើងបំពេញ KYC ហើយយើងអាចចុច
ethernet account មួយទៀតទៅហើយបន្ទាប់មកខ្ញុំវាយ username និង password ចូលវានឹងចេញទម្រង់បែបនេះ is that penny condos conditionally bro អញ្ចឹងមានន័យថាយើងអាចធ្វើការ sell បានឥឡូវយើងចូលទៅ sell ម្ដងទៀតអូខេឥឡូវយើងចុចប៊ូតុង home ចុចប៊ូតុង home នេះមកហើយបន្ទាប់មកទៀតយើងចុចកន្លែងនេះចុច limit មកហើយតាមបន្តទៅបើសិនជាកញ្ចប់ trader យើងអាចចុច2 coin ហើយបន្ទាប់មកគឺថាឥឡូវ limit របស់វាលក់បាន12យូរ៉ូមែនទេប៉ុន្តែយើងអាចចុច2 coin ហើយចុចកន្លែងនេះ0012ចេះមកហើយបន្ទាប់មកយើងវាយ password របស់យើងចូលហើយតាមមកចុច enter មកក៏ប៉ុន្តែតកតងកន្លែងនេះវាមាន account របស់ខ្ញុំនេះវា maximum យើងធ្វើការ trade អត់ចេញទេអញ្ចឹងខ្ញុំឧទាហរណ៍ឲ្យបងប្អូនមើលមួយចំនួន account តូចណាខ្ញុំនៅបង្ហាញជូន account ពីរទៀតដែលខ្ញុំលក់ធ្វើការលក់ចេញហើយអញ្ចឹង account នេះខ្ញុំគ្រាន់តែសាលក់ឲ្យបងប្អូនមើលទេណាអូខេអញ្ចឹងតកតងទៅនឹងការវេកាដូចថាឥឡូវយើងវេពីក្នុង one live នេះចូលមកកាន់អូខេវេពី one live ចូលមកក្នុងកណី xcoinx យើងអាច transfer ចូលចុះបើសិនជាយើងចង់ transfer ពី xcoinx ចូលទៅកាន់ account របស់យើងវិញតើយើងធ្វើបែបម៉េចឥឡូវនេះក្នុងនេះវាមានតួលេខ 8.34 អញ្ចឹងខ្ញុំចង់វេតនីនឹងតួលេខ one coin ណាចូលទៅកាន់OLN វិញ one live network ហ្នឹងណាអញ្ចឹងយើងចុចខ្លាញ់ប៊ូតុងក្រហមនេះមកនេះ transfer from xcoinx នេះណាយើងចុចខ្លាញ់ប៊ូតុងនេះមកហើយបន្ទាប់មកយើងវាយចំនួនតួលេខចូលឥឡូវខ្ញុំ transfer ទៅតា25 coin ទេហើយបន្ទាប់មកយើងវាយ password ទី2របស់យើងចូលអូខ្ញុំវាយខុសអូខេវាយម្ដងទៀតបើវាដាក់យក withdrawal was process successfully ចេះមានន័យថាត្រឹមត្រូវហើយអញ្ចឹងនៅកន្លែងនេះគឺយើងបានធ្វើការដក BXCoinX ចូលទៅកាន់ one live នេះវិញហើយអញ្ចឹងយើងអាចចុចទៅមើលកន្លែងតួលេខនឹងសារឡើងវិញទៅអូខេឥឡូវនេះវាចូលមកហើយវាដាក់ XCoinX withdraw នេះណា25 coin ប៉ុន្តែវាស្ថិតនៅក្នុងការ pending រយៈពេលប្រហែលម៉ោងក្រោយទើបវាចូលណាឥឡូវតួលេខ1 coin បាឡានរបស់យើងនេះវានៅតែ8 coin ជាងដដែលទេក៏ប៉ុន្តែប្រហែលម៉ោងក្រោយវានឹងលោតចូលហើយវាស្ថិតនៅក្នុងការត្រួតពិនិត្យសិនវាមិនទាន់បានអនុម័តទេណាអូខេឥឡូវខ្ញុំបង្ហាញជូន website account របស់ខ្ញុំមួយទៀតខ្ញុំបង្ហាញជូន account របស់ខ្ញុំមួយទៀតព្រោះ account ហ្នឹងខ្ញុំធ្វើការ trade ចេញហើយថាឥឡូវ account von map នេះអញ្ចឹងខ្ញុំវាយ username និង password របស់យើងចូលហើយបន្ទាប់មកយើងវាយ repeat number ចូលអូខេបន្ទាប់មកចុចពាក្យ login ហើយកន្លែង xcoinx នេះយើង log out ចេញមកបើសិនជាយើងអត់ log out វាចេញទេវានឹងស្ថិតនៅក្នុងតន្ត្រីចាស់អូខេឥឡូវតើតើ account របស់ខ្ញុំនេះគឺវាមាន 2181.59 អញ្ចឹងយើងអាចមើលតន្ត្រីដែលធ្វើការប្រតិបត្តិការលោកមុនលោកមុនណាអញ្ចឹងប្រតិបត្តិការលោកមុនហ្នឹង100 coin ខ្ញុំបាន deposit ខ្ញុំបានដាក់ចូលទៅក្នុង xcoinx ហ្នឹងវា approve ហើយនៅម៉ោងប៉ុណ្ណេះហើយបន្ទាប់មកខ្ញុំ trend ខ្ញុំ withdrawal វិញខ្ញុំដកពី xcoinx ចូលមកកាន់ OLN អញ្ចឹងក៏វា approve ឲ្យដែរហើយបន្ទាប់មកខ្ញុំដាក់50ទៀតអញ្ចឹងក៏វា approve ដែរហើយបន្ទាប់មកខ្ញុំដក50ពី xcoinx ចូលទៅក្នុង OLN វិញហើយបន្ទាប់មកខ្ញុំដាក់វា100ចូលទៅទៀតអញ្ចឹងណាវា approve ប៉ុន្តែបើវាស្ថិតនៅក្នុងការ pending វាប្រហែលម៉ោងក្រោយវានឹងលោតចូលហើយអញ្ចឹងណាអូខេឥឡូវនេះយើងចូលទៅកាន់ xcoinx នេះយើងមើលតន្ត្រីខ្ញុំសំបង្ហាញជូនតន្ត្រីដែលខ្ញុំធ្វើការលក់ពីល្ងាចមិញហ្នឹងអញ្ចឹងខ្ញុំវាយ username របស់យើងចូលមក von map ហើយបន្តមកវាយ captcha ហើយសូមបញ្ជាក់ថា captcha នេះគឺយើងវាយធ្វើម៉េចឲ្យវាថាត្រឹមត្រូវស្អាតត្រឹមត្រូវវាចូលទេណាអញ្ចឹង
Tại tôi sẽ đang ở cạnh đấy nhưng bạn vừa cả lụa vì là nghiệp mình hay chẳng quan khoa nhà khám phần nhóm này cứ vì miễn mà rồi môi cả nè mà rồi môi cả hay nhóm lụa là nghiệp mấy nó cứ lụa nơi không thật không cả limit hay bắt đầu mà chùm nguồn quantity thì này cứ phạm vốn khoa hay đầm lấy mà khoa nhóm bằng môi trợt hợp 35 sai phí chẳng tờ hay sử dụng tới tật bạ nóng cứ 34 euro hình chẳng á nè vì thật nó khăn ông ca phản định chẳng bởi sân chỉ ở miền nạ hồ đơ miền tự nạ thời ca thế bởi nâng expire ngày thì đọc bóng vấy khai đọc mùi bí bọn đọc bóng mùi chẳng bởi chùm bù hờ khao cơ chọp pro trader nó dừng ai trade ban mà ngày 30 euro hình chẳng á nè ok chẳng bởi sân chỉ lỡ dừng ai transfer coin cho một căn là coin ai bán hay dừng cả ai transfer coin bị coin ai từ căn OLN vinh các bạn này chẳng xua thật lại khe khao dừng thở thở mạnh chẳng bước lại khe khao nó được kia thì hình chơi chơi được cả này sạch prạ máu hay bắt đầu máu dừng cho tôi bước cả này sạch prạ phải dơ miên bồn màn chẳng á nè dừng ai thực ra tính các bạn này các bạn thấy lời ní dừng cho tôi bước cả này sạch prạ lời dừng chọn vừa cá vô lôi không khai nó vô mà transfer cho tôi không cả này khai account ấy khoanh ấy bình chẳng á nè ok chẳng lỡ dương ai thôi cá cho lại transfer to ấy khoanh ấy nhìn máu ok hà lỡ viên miên tập prạ nó cứ buồn chơi bài sập buồn chưa đủ chẳng anh à chẳng riêng khỏi chơi cái lại ní ok riêng ai select lưu viên tượng ảo mà riêng chơi buồn chơi bài sập buồn chưa đủ rồi bắt đầu mà dùng vài password TP phải dùng cho buồn chưa đủ hay bắt đầu máu vài password thì pin đoạn tiết vừa vài thở ở chỗ đấy ok vì đã your deposit for process successfully chẳng cái lại nên bạn transfer cho tất cả là khảo này này không kẻ khảo này còn nhé chứ này chứ này không đấy vì miền kẻ khảo 4 euro trading account bởi sân chỉ dương miền lưu nó không trading account bởi dương trong tính cả của chỗ với thử transfer cho nó không lấy đài còn ta lấy nên lưu nó không trading account phải nhóm cửa biến này chạm ngày sắp đã khỏi được mua khỏi lưu nó phê lưu lưu cho chạm thử video bảo hành mà đoàn tiền chẳng hết nè chẳng account ní cứ nhóm bàn phương ca lụ hài còn bạn ta lôi lô cho ngày ná nhóm quả toàn chạm bà đá chạm mơ nơi phê lưu lưu cho nhóm thử video bảo hành bóng phôn mà đoàn tiền chẳng hết nè ok lỡ dương nhóm ai mơ account nhóm mối tiền để nhóm thuê cá trade liên nghiệp mấy nâng cư account trader account trader nâng cư dương ai sell một ngày ban maximum phổ biến cư ban một ngày đọc pi euro có bất tác là cả nạp pi xe phổ biến cư nhóm phở hai chun np đi tạm đó chứ mời nhóm lộc intro sẵn cho nhóm mơ phở hai tên ở đây để nhóm thuê cá trade bị liên hệ mạnh năng ok chẳng cái đại exchange the lead as limit trader cái chọc trader nó lưu 30 ngày đọc P0 dẫn á nè chẳng tên ở đây để nhóm về bị liên hệ mạnh năng dân ai cho tôi mơ tương ọc nế one coin account chẳng được khăn ông ấy cứ nhóm bàn thôi cả transfer cho tôi khăn ông coin ấy cứ mà rồi cả ok lấy dường cho tôi mở tình này từng ọt cái này sẽ là nghiệp mấy nâng nhầm lụ ok nhầm lụ ban lụ tại đọc bị cạo cái chọc nâng tạm bắt tới buôn với cái lụ ban là mà cả ai có bằng tác nhầm lụ ban lụ tại đọc bị cả mua lại đây là sao nhầm chơi cái lại này cứ limit hay bắt tỏa máu nhầm chơi cái lại này cứ bị khoảng hay bắt tỏa máu cái lại aspirin aspirin này cứ nhầm ban à cầm mong đặt thầm thập mua euro chạy xôn xôn lên chẳng bên đây thà cả lại transaction value này cứ đập pì vì sao mà đập pì có phần tám bớt sân chỉ bóng bốn lụa nó không nằm lại tên pin phạt buôn phạt bơi chẳng ăn na về làm đập bơi euro chứ anh chẳng mãi xem bom phổ biến đập pì euro cứ dương lụa bà này bên lơ hay chẳng dương ai bài thầm ta phần mua euro máu
វាស្មើនឹង12យូរ៉ូហើយបន្តមកវាយ password បងប្អូនចូលមក password ទី2ហ្នឹងវាយចូលមកហើយចុច play order ទៅវាជាការស្រេចហើយក៏ប៉ុន្តែសូមបញ្ជាក់ជូនគឺវាមានភាពងាយស្រួលអញ្ចឹងណាអូខេអញ្ចឹងខ្ញុំសូមបញ្ជាក់មួយទៀតបងប្អូនមួយចំនួនដែលគាត់ចង់ធ្វើការ transfer ពី OLN មកកាន់ Xcoin X សូមបញ្ជាក់ថានេះបានត្រឹមតែ account តែមួយណាយើងអាច transfer coin ឆ្លងឡាញបានទេខ្ញុំសារអើយអត់បានទេប៉ុន្តែបើសិនជា coin នេះ send ទៅ upline ដល់ online បាននេះយើងចុចចុចកន្លែង total one coin នេះមកហើយបន្ទាប់មកទៀតយើងអាចចុចទៅលើកន្លែងនេះគេហៅថា send coin to online ឬមួយក៏ upline អាហ្នឹងយើងអាចធ្វើការ send coin តាមចំនួនព្រោះយើងបានថាឥឡូវយើង sell យើង send coin ប្រហែល10 coin អញ្ចឹងទៅណាហើយបន្តមកទៅកាន់ username ណា0002យទៅអូខេហើយបន្តមកយើងវាយ password ប្រ transaction password របស់យើងចូលអូខេគេពី send អូខេក៏ប៉ុន្តែគឺ coin នេះខ្ញុំបានលក់មួយចំនួនហើយខ្ញុំបាន transfer មួយចំនួនអញ្ចឹងយើងអាចអត់អាច transfer ចេញទេក៏ប៉ុន្តែបើសិនជាក្នុងថ្ងៃហ្នឹងបើសិនជាយើងអត់បានធ្វើការលក់ទេយើងអាចធ្វើការ transfer ទៅវាចេញណាអូខេអញ្ចឹងអានេះតកតងទៅនឹងការលក់ការ transfer ពី account Xcoin X ទៅកាន់ OLN អញ្ចឹងមួយវិញទៀតសម្បជាមួយវិញទៀតតកតនទៅនឹង account ថ្មីបើសិនជាយើងចង់ធ្វើការ login ចូលយើងត្រូវបើសិនជាចង់លក់ចង់អីយើងត្រូវតែពេញឯកសារ KYC ដដែលអញ្ចឹងណាបើសិនជាពេញអត់បានទេគឺលក់ក៏អត់ចេញដែរអូខេបើសិនជាពេញអត់បានលក់ក៏អត់ចេញដែរវាចឹងអូខេអញ្ចឹងតកតនទៅនឹង account ពីរនេះខ្ញុំសង្ឃឹមបងប្អូនទាំងអស់គ្នានឹងយល់ហើយនឹងព្យាយាមលក់វាតាមដំណាក់កាលអញ្ចឹងទៅហើយមួយវិញទៀតតកតនទៅនឹងកន្លែងនេះតដែលបើសិនជាបងប្អូនមួយចំនួនគាត់ចង់ធ្វើការ sell បានលុះដល់2 coin គឺធ្វើតាមខ្ញុំណាបើសិនសម្រាប់កញ្ចប់ trader នេះណាកញ្ចប់ trader គឺយើងអាចធ្វើដូចខ្ញុំបានយើងអាចចុចកន្លែងនេះគឺដាក់ limit ហើយបន្ទាប់មកកន្លែងនេះយើងដាក់ limit ណាហើយបន្តមកយើងដាក់2 coin ហើយបន្តមកកន្លែងនេះដាក់6 euro បានហើយអញ្ចឹងវា6 2ដងវាស្មើ12អញ្ចឹងអាច trade បានហើយ wi password ទី2ចូលទៅហើយហើយនេះគឺអ្វីដែលខ្ញុំលក់ល្ងាចមិញហើយចាំមើលនៅពេលដែលលុយវា load ចូលចាំខ្ញុំធ្វើ video បង្ហាញម្ដងទៀតអញ្ចឹងថ្ងៃនេះខ្ញុំគិតថាមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងមិនមានអីឆ្ងល់ទេតទៅនឹងកន្លែងនេះណាវីដេអូលោកក្រោយបើខ្ញុំបង្ហាញប្រហែលជាបង្ហាញតទៅនឹងកន្លែង trading account នេះពីពេលខ្ញុំយកលើក្នុង trading account យកទៅទិញកាក់អញ្ចឹងណាបើឥឡូវវាអត់ទាន់មានអញ្ចឹងវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងតទៅទៅនឹងរបៀបលក់កាក់នៅក្នុង website xcoin8.com អូខេអរគុណច្រើន